ចាសសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្ថបទព័ត៌មានរបស់យើងនៅពេលនេះមានចំណងជើងថាព្រឹកក្បាលខ្ញាក់ខ្ញានាយក្រួយត្រូវអំពើគេទៅរកក្តាចាក្រុសគ្រូដោះមានអីដកចេញមកសុទ្ធតែស្បែកក្របីទាំងដុំតែម្ដងពិតជាស្រាវមែនចាដើម្បីឲ្យជ្រាបកាន់តែច្បាស់ពីរឿងរ៉ាវតាក់ទងទៅនឹងនាយក្រូចតើនេះជាការពិតឬក៏ជាឈុតឆាកក្នុងការកំប្លែងលេងរបស់នាយទេដែលធ្វើឲ្យប្រិយមិត្តមានចងល់ជាខ្លាំងសូមប្រិយមិត្តតាមដានជាមួយនឹង Channel យើងខ្ញុំទាំងអស់គ្នាណាចាភ្នំពេញប្រិយមិត្តជ្រាបច្បាស់រួចមកហើយថាតារាកំប្លែងប្រុសដ៏មានប្រជាប្រិយភាពគឺលោកពូក្រូចកាន់តែទទួលបាននូវការគាំទ្រយ៉ាងខ្លាំងពីបណ្ដាល Friend ជាច្រើនតាមរយៈការឡើងសម្ដែងតាមឆាកតូចធំនានាជាច្រើនខណៈដែលលោកមានភាពមមាញឹកខ្លាំងជាមួយនឹងការរកស៊ីផ្ទាល់ខ្លួនផងដែរនោះទោះបីជាមានភាពមមាញឹកខ្លាំងយ៉ាងណាក៏ដោយក្នុងការងារមួយនេះក៏ប៉ុន្តែតារាប្រុសរូបនេះនៅតែមានពេលវេលាយ៉ាងល្អសម្រាប់គ្រួសារជានិច្ចស្របពេលដែលនឹងប្រចាំចាក៏ដូចជាប្រចាំនាយក្រូចកាន់តែចាខ្ពស់នោះក៏ដូចជាពេលបានមហាជនកាន់តែស្គាល់កាន់តែច្រើននោះដែរពិតជាមានការភ្ញាក់ផ្អើលជាខ្លាំងក្រោយបានឃើញវីដេអូមួយនេះរបស់នាយក្រូចបានបង្ហោះខណៈនាយបានទៅរកគ្រូដោះអំពើគេធ្វើនោះក្នុងនោះលោកគ្រូបានសោតមុននឹងឧបករណ៍ដោះដោយដកយកមួយមួយក្នុងនោះលោកគ្រូបានបាញ់ដេញសិតតែស្បែកនឹងឈូងផងដែរពិតជាព្រឺសម្បល់តែម្ដងនាយក្រូចបានបញ្ជាក់ផងដែរថានេះចែធ្វើទុកចាចងរួយលេបថ្នាំមិនបាត់ក៏មករកគ្រូដោះអំពើជាលើកទី2ពេលជំនិតចង់ជ្រាបកាន់តែច្បាស់សូមទស្សនានៅវីដេអូខាងក្រោមជាមួយនឹង Channel យើងខ្ញុំចាសូមបញ្ជាក់ផងដែរថាចង់ដាក់ហៅថាខំចាសូមបញ្ជាក់ផងដែរថាការទស្សនាក្នុងវីដេអូនេះរួចគឺនៃក្រោយគឺជានាំគេផ្សេងទៅទេគឺគាត់គ្រាន់តែថតលេងសម្ដែងតែប៉ុណ្ណោះចាដូច្នេះតបព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវរបស់នៃក្រោយគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel យើងខ្ញុំទៀតសូមប្រចាំមិត្តចុច Subscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា